បាទសូមគោរពជម្រាបសួរទៅកាន់ប្រូទាំងអស់គ្នាយើងធ្វើតឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like Game ម្ដងទៀតហើយនៅក្នុងហ្គេមមួយដែលជាហ្គេមខ្មែរគឺហ្គេមកូនខ្មែរដែលបង្កើតឡើងតែម្ដងអ្នកទាំងអស់គ្នាហ្នឹងហើយអូខេហ្គេមមួយនេះគឺវាលក្ខណៈហ្គេមកុមារហ្នឹងហើយសម្រាប់ក្មេងទូទៅគាត់ចូលចិត្តលេងហ្គេមហ្នឹងគឺគាត់ចូលចិត្តលេងហ្នឹងហើយគឺដែលមានឈ្មោះថាដែលសុកនឹងសាវហ្គេមមួយហ្នឹងហ្នឹងហើយហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការ download free បានហើយនៅក្នុង Play Store ហ្នឹងហើយហើយ App Store ខ្ញុំមិនដឹងថាមានឬអត់ទេប៉ុន្តែសម្រាប់ Play Store Android គឺមានហើយហ្នឹងហើយគឺមានប្រហែលជាយូរដែរប៉ុន្តែសម្រាប់ខ្ញុំគឺហ្គេមមួយប្រហែលជាថ្មីសម្រាប់ខ្ញុំតែម្ដងហ្នឹងហើយគឺលក្ខណៈ Graphic ហើយនឹងនិយាយទំហំវាត្រឹមតែដូចជា70 MB ទេទូចមែនទេហ្នឹងហើយសម្រាប់ទូរស័ព្ទយើងទៀបមុំមុំគឺយើងអាចលេងបានហើយណាមួយវិញទៀតក៏ជាស្នាដៃរបស់កូនខ្មែរដែរមួយវិញទៀតហ្នឹងអ្នកទាំងអស់គ្នាសូមជួយឲ្យគ្រប់គ្រងគាត់ផងដើម្បីឲ្យគាត់មានកម្លាំងចិត្តធ្វើហ្គេមបន្តទៀតតទៅនឹងហ្គេមផ្សេងៗដែលហ្គេមថ្មីៗលក្ខណៈហ្គេមល្បីៗអញ្ចឹងហ្នឹងហើយខ្ញុំជឿជាក់ថាគាត់ប្រហែលជាអាចធ្វើបានពួកអីគាត់អាចធ្វើហ្គេមជាច្រើនបានហ្នឹងហើយអូខេកុំឲ្យខាតពេលយូរចង់ដឹងថាវាមានលក្ខណៈបែបម៉េចអីម៉េចសូមជួយឲ្យតាមដានទាំងអស់គ្នាតែម្ដងហើយបើសិនជាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចជួយចុច Like ម្នាក់មួយជួយ Comment នៅខាងក្រោមវីដេអូផងបើសិនជាមានវិទ្យុបងផ្សេងៗតាក់ទងជាមួយនឹងហ្គេមនោះផងដែរហើយបើសិនជាអ្នកមកថ្មីកុំភ្លេចចុច Subscribe ដាក់រូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូហ្គេមឬក៏ចំណេះដឹងផ្សេងៗតាក់ទងនឹងហ្គេមផងដែរហ្នឹងហើយអូខេឥឡូវយើងសាក់ Play សាក់តែម្ដងអានេះគឺជាប្រហែលជាខ្ញុំគិតទៅប្រហែលជាដែល Map របស់វានឹងខ្ញុំអត់តន់លេងអស់ទេអូខេយើងចូលទៅមកពួកខ្ញុំអត់ដឹងដែរហ្នឹងហើយពួកឯងហ្គេមមិញខ្ញុំដឹងតែម្ដងបើសិនជាមានកំហុសកន្លែងហ្នឹងសូមអធិស្ឋានបានហើយពួកខ្ញុំតែដោនឡូតលេងមកលេងនេះទេប៉ុន្តែតើខ្ញុំដឹងបើវាចេញរឿងយូរដែរហ្គេមហ្នឹងពួកឯងមកកន្លងមកខ្ញុំធ្លាប់ឃើញគេលេងអូខេអានេះគឺជា control របស់វាអូខេនិយាយចំអានេះប្រហែលជាអត់សូវយល់មកអ្នកនរនេះចុះ start ទៅតែម្ដងអានេះយើងអាចបាញ់បានហើយអានេះគឺដូចជាលុយបាទយើងយកលុយទៅយើងហក់យកលុយទៅមកអូខេគឺចំអានេះខ្ទេចណាតោះនេះខ្មុំមកខ្មុំចំបាញ់ឲ្យត្រូវអ៊ីដល់កមកនេះតោះនេះវានិយាយទៅបើសិនជាអ្នកលេងហាប់ជីបើមើលហ្គេមនេះប្រហែលជារៀងពិបាកចិត្តបន្តិចហ្នឹងហើយក៏ប៉ុន្តែវាជាហ្គេមខ្មែរអ្នកនរនេះហើយក្រាហ្វិកខ្ញុំស្រឡាញ់មែនទែនគឺធម្មជាតិស្អាតមែនទែនមានដើមថ្នោតហើយទៅមុខទៀតមានប្រាសាទខ្មែរយើងហ្មងហើយគឺលយមែនទែនអានេះយើងសំលុយបាទអ្នកនរនេះឃើញអូខេឃើញមានដើមថ្នោតហើយមានផ្លែចេកផ្លែអីលយមែនទែនឃើញក្រាហ្វិកនឹងស្អាតមែនទែនហ្មងអានេះខ្ញុំរីខອດប្រហែលជាអ្នកទាំងអស់គ្នាមើលទៅអត់វារឿងសបសិពលក្រាហ្វិកវាម៉ត់អស់ហើយប៉ុន្តែពេលដែលយើងលេងគឺក្រាហ្វិកវាខប់មែនទែនតែម្ដងហើយមួយវិញទៀតនោះគឺទំហំវាទូចទេហ្នឹងហើយចំអានេះគេមើលបោះក្បាច់មួយមើលចំបោះក្បាច់ខ្ទុះយោយដល់កខប់មែនទែនដល់នេះហើយអូខេឡើងមកលើទៀតមើលអានេះលក្ខណៈដូចហ្គេមខនថារ៉ាអាហ្គេមរ៉េមបូចំវាឡើងរួចចឹងអ៊ីអ៊ីបោះយោមកអាយ៉ាអាយ៉ាលយតាលយតាអឺងប់ឡោះខ្ទេចអឺអាតែចាំបាញ់អូខេខ្ញុំភ្លេចបាញ់ដល់នេះអឺខ្ទេចងក់ឡោះហីខ្លាំងហើយប្រូងប់បាអូខេតែចង់និយាយថាចំអានេះមិនអានេះស៊ីទេអូអូខេអានោះចង់វាហាមាត់ចង់ស៊ីក៏ភ្លើងយើតាមើលអូខេអូអានេះយើងអាចបានជាងបានមកចាំលូតហើយអូខេងាប់អត់ហើយចំត្បូងនៅមុខអានេះគេតម្រូវយើងហក់ទេអូខេឥឡូវយើងសាក់ហក់សាក់មើលមិនវិញបាទតោះ let's go អឺចប់ហើយអូខេវាឲ្យយើងសាក់របស់ម្ដងទៀតតោះ1 2 3ហក់
អើអូនអឺមិនចឹងអត់យល់ទេបងប្អូនអូខេមើលសាំដល់ទៀតមើលអើអត់ផត់ទៀតអឺ303ដងហើយអូខេអឺជុំម៉ានដងអឺចប់បណ្ដោយសាក់ដើមបណ្ដោយហើយយើងមានលុយណាក់បុកលុយអានេះទេប្រតិកម្មឯងកុំខ្វល់នឹងប្រតិកម្មយើងចូលហូមវិញណាឥឡូវយើងលេងសាក់ដើមទៀតបងប្អូនអើយ300អានេះគឺថាវិធីប្រតិកម្មចាំទៀតកុំប្រូកុំសុំខ្លោះចោលតែម្ដងបាទបើមិនចាឲ្យខ្លោះខ្លោះចោលព្រោះវីដេអូនេះប្រហែលជាខ្ញុំអត់សូវកាត់ទេឥឡូវខ្ញុំសុំមើលអាម៉េបនេះវិញអូអត់តឲ្យលេងផងទីមានសៅសៅអត់តឲ្យបើកអស់ហ្នឹងហើយនេះច្រើនមែនទេគាត់បើកហ្គេមនេះវាមានតម្រុំទូចតែវាមានលក្ខណៈវាប្លែកហើយច្រើនហើយខ្ញុំលេងទៅលេវ1ទេអានេះចប់លេវ4ចូលលេវផ្សេងផ្សេងទៀត map បដូររហូតហ្នឹងអូខេឥឡូវយើងលេងសាដើមទៀតណាបងប្អូនអធិស្ឋានផងមិញខុសបច្ចេកទេសបាទនិយាយទៅអត់ជំនាញអញ្ចឹងមែនអើយយ៉ាប់មែនទេបងប្អូនតោះ starter ខ្ញុំឆ្លៃអា graphic វាស្អាតមែនទេហ្មងណាលឹងខប់មែនទេហ្មងហើយណាមួយទៀតគឺដែល game ខ្មែរហ្នឹងហើយស្អីហើយខ្លាំងអូអឹតិចលឹងភីទៅលឹងមកបាក់ទៅអស់គ្រាប់ទេកុំ load អូនអូខេតោះហក់ឡើង bro មានដើមថ្នោតលឿយដូចមែនទេបងប្អូនអើយខ្ញុំនឹកឃើញខ្មែរគឺខ្ញុំនៅនិយាយទៅខ្ញុំនៅខេត្តវងឆ្នាំងបងប្អូនហើយសម្បូរដើមថ្នោតខេត្តវងឆ្នាំងអឺងប់លយបោះយូខ្លាំងខ្លាំងមែននិយាយទៅបាញ់តិចតិចក៏ងប់ដែរបងប្អូនហើយមួយទៀតអូខេអូចាំនឹងតាមតោះអឺហក់ឡើងហក់ឡើងអាហ្នឹងយើងអាចពួនបានទេណាអូថោចជួយយ៉ាហ៊ីលយហេអានេះយើងអាចធ្វើជាដំដៅបានអីធ្វើជាដំដៅអូខេបោះក្បែកមួយមួយចោលទាំងងាប់អូអានេះបើដឹងអញ្ចឹងបោះក្បែកយួរទេអត់ងាប់ណែខ្លាំងម្លេះខ្លាំងម្លេះយីមកចេះវៃអូខេដល់កន្លែងចំណុចខ្លាំងទេអ្នកនរអេស៊ីមួយអូនអូខេឥឡូវយើងជិះយើងបាញ់ទេបងអូខេងាប់ហើយឥឡូវយើងធ្វើម៉េចហក់យូអាពេជ្រនឹងឲ្យបានបាទសិនជាអត់បានទេចប់ហើយអូខ្ញុំគូបលេងដៃទេមែនសាប់មិនអូខេបានហើយតោះហក់ទៀតហក់ហក់រត់អូឈ្មោះអត់ផត់តែខ្ញុំអត់ផត់អីងាប់ខ្ញុំអត់យូទេប្រូហើយប្រូខ្ញុំមកឆ្លងផុតប៉ុណ្ណឹងចង់ឲ្យចោលហើយអូខេហើយដល់ខ្ញុំលេងនេះលេងសាក់លបងទេខ្ញុំមិនលេងជាចិនត្រៃបើមិនមានការគ្រប់គ្រងចាលេងទៅចុះមកនេះមិនអានេះគេឲ្យយើងប្រើកំភ្លើងឬចាំមិននេះចៃអត់សួរមកអីបើយកចំអានេះគ្នាគេគ្នាឯងអូអាសាប់ស្អីនេះសាប់ហ្នឹងខ្ញុំធ្លាប់ស្គាល់អូអានេះអូគេឲ្យយើងឡើងលើតាចាំតែបាញ់គ្នាបាញ់ណាស់បាញ់មិនងប់អត់គេហៅសាប់ស្អីផ្លិចបាត់ហើយស្អីតាណានេះអាសាប់ហ្នឹងពីច្រើនខ្ញុំពីច្រើនខ្ញុំមើលរឿងដែលក្រៅប្រទេសហ្នឹងរឿងបរទេសអញ្ចឹងនេះសបូចំវល់លុយចំអឺអាបងចុះតិចលុយអានេះយើងក្រាបវិញក្រាបបាញ់ក្រាបបាញ់មិនកើត
អត់ណាហក់ហើយចាំចាំសួរសួរមកគេចាំមកចាំមកចាំមកអូយមកទេណាធ្វើមកអូក្របៃក្របៃអស់ហើយណាអូខេយើងវាយយើងអីយ៉ាចាទឹះមកយកសួរសួរមកនេះអឺសាមមកខ្ញុំចុះមកកើតខ្ញុំពងរោនេះអូខេវ៉ាហ្នឹងអូអ្នកឃើញចំសាមហើយហើយចេញទៀតមកហើយហើយអឺក្បាលមកអូអាហ្នឹងចឹងតាបិឆោតវាបិឆោតវាបិឆោតវាឲ្យវារៀងងើបងើបខ្វាច់ជាងចំអត់ងាប់ទេចំសាមហើយអូអានេះទំនងប្រហែលជាវាវាត្រូវការដែរនេះហើយវាត្រូវការអូយើងចាយអស់លេងឆប់ហើយហើយខ្ញុំលេងមួយឆ្នាំទៅចឹងតាមពិតប្រហែលជាវាត្រូវការដែរនេះវាវាត្រូវការក្របែកអូក្របែកមកអត់ឆ្នាំទេអូនអើយទទួលយកមកក្របដែរតែងាប់លឿនឡើយណាចាំចំអស់ក្របែកបានចានៅចិត្តគ្នាទៅអូននេះប្រឆាប់ឆាប់ឆាប់នេះអើតែអឺសាមបដអើអស់ក្របែកបានហ្នឹងអសតមួយគិតមិននេះចប់ហើយអ្នកនរអស់គ្នាអើយហើយជឿមានក្របៃគិតមែនយើងជឹងជឹងវាយវាអីជឹងបាញ់វាងប់ហ្នឹងអីយ៉ាងប់បាត់អូខេទទួលបានពៀនអូខេហក់យកហ្នឹងមួយមកបាទចុំអាហ្នឹងទៀតវាយ38%វិញអូខេតតតចុំសាហាវមែនលេងសាក់ភ្លើងខ្ញុំណាប្រូខ្លាំងមែនអូខេដល់កន្លែងនេះគឺថាបើយើងចុះទៅក្រោមទៅក្រោមទៀតតែក្រោមខ្ញុំគិតថាវាអាចនឹងងាប់អញ្ចឹងយើងអស់មកវិញហក់អូខេតាក្រោមបើជិតអីហ្នឹងអូខេឥឡូវយើងទៅថយអឺបងអឺបងយកស្អីស្អីស្អីអូអាហ្នឹងអញ្ចឹងតាហ្នឹងយើងអត់ចេះចឹងមែនទេចុះអានេះមិនសើអីយ៉ាលយមែនអូខេអូខេអានេះផ្លែល្ហុងបើផ្លែល្ហុងផ្លែល្ហុងផ្លែល្ហុងប្រូឆុំខប់សេរីលយមែនតើហ្គេមមួយនេះអ្នកនរអានេះគេអូខេឆ្លងឆ្លងវាហីតើជាចិនស្អីណាញ៉ៃញ៉ៃឆ្លងវាអីអ្នកនរឆ្លងវាអី continue ហើយចាំមើលចាំចូលវគ្គថ្មីមួយពេញហ្នឹងរឿងប្លែកខ្លះដែរហ្នឹងហើយ start អូខេកន្លែងនេះវ៉ាវកប់សេរីមែនទែនអូយវាខ្លាំងម្ល៉េះប្រូចាំមក graphic ស្អាតមែនទេអ្នកបងនេះចាំមកតែកោទៀតលយមែនអូខេឥឡូវយើងទៅចាត់គាត់ចោលទៅទុកទៅអី
បានប្រយោជន៍ទេបាទបាញ់តលាក់ចោលហ្នឹងហ្មងអូខេវ៉ាឈប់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 អូខេជាទេគោសិនបាទអឺអាអំអឹកតិចអូយញោមឯងងប់ហើយអឯងខ្លាំងម្លេះអាខ្លាំងម្លេះបោយោណែណែបិសាតឯងឃើញគោឯងចាបាញ់តែងប់ណាអូខេតោះជាទេគោទៀត Let's go អូវាឲ្យជីតទេអស់ហើយអូវាដកកណាត់ធំណាស់ហ្នឹងយើងតើណារួចទៀតអូខេអូវាឲ្យអូតេញបានតែ2បាទយ៉ាបាញ់លេងទៀតបាទលុយទៅហ្នឹងហ្មងចំចំសាំចង់អីយ៉ូយមកទៀតហ៎ចិត្តការទៀតបាទចំចំមិនចេះតោះហក់រួយយើងហក់ចឹងហក់រួយអ្នកហក់រៀងបិឆាត់រៀងបលើបលើចឹងរួយអីហក់ចឹងវ៉ាវម៉ោយអូអានេះខ្លាំងមែនតើចង់និយាយថាវាអាម៉េចក៏វាអាចចាត់ការបានដែរបាទអូខេយើងយកដបមួយទៀតមកបាទដបមួយទៀតអូខេឥឡូវយើងចាត់ការវាទៀតបាទចំអានោះនឹងចាំនៅមុខបណ្ដោយអាយ៉ាខ្លាំងហ៎ប្រូព្រោះឯងខ្លាំងហ៎ងាប់ទាំងអស់ហ្នឹងបាទមិនអាចទុកវាទេចំមានកបូនមានទុកជីកទៀតច្រឡំកបូនហ្គេមនេះលយលយមែនទេអ្នកនរនេះមើលតើវាលក្ខណៈមួយថាវាដូចនៅស្រុកខ្មែរយើងហ្មងតាំងពីមានដើមថ្នោដើមអីគឺផ្ទះអីមើលអានេះដែលចង់និយាយថានេះនេះប្រូមើលមើលខាងនេះមកឆ្វេងនេះអានេះខាងនេះនេះអានេះគឺវាមានដែលនុកសបើងសបើងណាសបងស្រូវយ៉ាងហ្នឹងណាអូខេតោះអាជាវ៉ាវកប់សេរីលយម្លេះវ៉ានេះអឺអូយើងអញសំបានទៀតអាហត់លាក់ទឹកងប់ឡោះចុំអាខ្មុំនោះវាមកតាមពីឯងហ្នឹងអត់យល់ទេអត់យល់ទេអឺអូយអស់ហើយលេងតោះទៅទៀតទៅទៀតទៅទៀតនឹងចំដល់ណាដែរដល់ប្រាសាទអីវិញដល់ប្រាសាទខ្មែរយើងទៀតហើយតោះវ៉ាវអឺចំប្រូហើយមានវិជាបានចឹងបានមកចុះនេះអឺអូអានេះបងមកចឹងបងហើយចុះខ្លាំងមែនហេអានេះហក់បាញ់បានតែមកបកោរឿងកន្លែងប្រាសាទចំមែនអ៊ូចាហៅមកប្រូចាហៅមកលេះអូខេឥឡូវយើងចាត់ការតាហ្នឹងចោលតែម្ដងបាទអឺអូនេះមកកន្លែងទៀតអូខេទៅទៀតហ่าអឺចាំរត់ងាប់វិញខ្លាំងអឺបោះយោឥឡូវយើងចាត់ការទៀតហ្នឹងនេះចុះយ៉ាចិត្តស្ទើរមកចុះលោតអឺអូខ្ញុំផាយទៅមែនទេនៅតាមមើលព្រឹកម្នាក់តិចប្រូអូខេនិយាយទៅយើងលេងខោបច្ចេកទេសច្រើនហើយខ្ញុំអត់ដឹងថាធ្វើម៉េចការគាត់បានមើលទៅគាត់ខ្លាំងសម្បងគាត់បោះមកស្ថាស្អីណាណីចឹងអត់សូវយល់ហ្មងអូអត់បាន
ចង់និយាយថាតែញ៉ាំអីមកបានអូខេតម្លាក់ហាប់គេអូលយខប់អេហែងឡើងទៀតអូនអូសាហាវរបស់គេហ្វាយស្អីអេឈឺជើងហើយចង់ជើងឈឺចង់មកលឹងកើលយមែនទេខ្លាំងទៀតអូនខ្លាំងទៀតអីយ៉ាអីយ៉ាមិនដែរមិនដែរអូខេឥឡូវយើងទៅគៀកគាត់បន្តិចទៅគាត់លោតមកឡើងលោកគាត់ទ្រាំយើងឡើងអីយ៉ាតែលោតមកយើងអាចដែលផ្លោះទៅវិញបានអញ្ចឹងលោតមកណែវិញរៀងកផ្លែងវាចំចំចំអាស៊ីម៉ោងប្រូព្រោះអាស៊ីម៉ោងមកអារត់រត់កាត់អឺអឺបោះយោអូនេះលេងសាយមួយវាមកនេះហួយចានេះខ្លាំងមកវិញខ្ញុំទឹកយើងបាញ់រួចស្អីមិញតែវាទៅហោះទៅម្បាត់ទៅណាមិញដល់កបណ្ដោយលោតអូចុកឈាមរោខ្ញុំអូខេអូខេអូខេមកតាមចាញ់ខ្ញុំខ្ញុំសុំចុះចាញ់តែម្ដងបាទហ្នឹងហើយហ្គេមហ្នឹងមានតែប៉ុណ្ណឹងទេមិនមែនមានតែប៉ុណ្ណឹងហើយមានច្រើនជាងហ្នឹងទៀតអ្នកនរនេះធ្វើការដោនឡូតនៅក្នុងលីង description ខ្ញុំបានហើយអរគុណសម្រាប់ការតាមដាននៅវីដេអូមួយនេះហើយសង្ឃឹមថាជួបខ្ញុំបាននៅថ្ងៃក្រោយទៀតនៅវីដេអូក្រោយទៀតអរគុណអ្នកនរនេះសម្រាប់ការទស្សនារហូតដល់ចប់នៅពេលនេះផងដែរហ្នឹងហើយអរគុណសូមគោរពនិងជម្រាបលា